ចឹងខ្ញុំមុននឹងចូលទៅកន្លែងនេះខ្ញុំសូមលើកបន្តិចតកតងជាមួយនឹងស្ថានភាពសេដ្ឋកិច្ចកម្ពុជាយើងបាទដោយដែលអាយដាមរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងថាការប៉ាន់ស្មានសេដ្ឋកិច្ចយើងវាមានកំណើន6.6.5%ឬក៏6%នេះប្រជាពលរដ្ឋតែងតែល្ងល់លំទាំថាហេតុអីបានជាគាត់រកចំណូលមិនបានហើយរដ្ឋាភិបាលជិតតែព្យាករទៅឡើងបាទអញ្ចឹងដូចការបកស្រាយក៏បានបង្ហាញដែរហើយខ្ញុំក៏បានមើលឃើញដែរថា ការកើនឡើងនៃសេដ្ឋកិច្ចវាដូតាមវិស័យខុសៗគ្នាបាទវិស័យខ្លះក៏កំពុងតែកមានកំណើនយឺតហើយវិស័យខ្លះក៏មានកំណើនលឿនអញ្ចឹងតាមការលើកឡើងនេះយើងឃើញវិស័យឧស្សាហកម្មនៅប្រទេសយើងបច្ចុប្បន្នមានកំណើនខ្លាំងបាទវិស័យកាត់ដេរកើន23%ហើយវិស័យមិនមែនកាត់ដេរមានកំណើនខ្ទង់12%ជាងនេះបើតាមទិន្នន័យសរុបរបស់ GDP របស់យើងអញ្ចឹងបើយើងមើលតាមទ្រង់នេះ ការចាក់លុយចូលទៅក្នុងកម្មគកយើងដែរពលរដ្ឋទទួលបានផលប្រយោជន៍ពីប្រាក់ឈ្នួលពលកម្មនៃវិស័យទាំងពីរនេះគឺចូលសរុបទៅប្រហែលជាចិត្ត600លានក្នុងមួយខែបាទ300លានទៅលើវិស័យកាត់ដេរហើយនៅ300លានទៀតទៅលើវិស័យមិនមែនកាត់ដេរបាទនេះយើងឃើញផលប្រយោជន៍បានទៅលើប្រជាពលរដ្ឋហើយហើយបច្ចុប្បន្ននេះការធ្វើការថែម៉ង់បំប្រជាពលរដ្ឋនេះចាប់ដើមមានកំណើនប ੜ ាប ੜ ាដោយសារតែការពាជិតិកើនឡើង ជាស្ថិរភាពនយោបាយស្ថិរភាពអឺសន្តិភាពនៅក្នុងប្រទេសកម្ពុជាវិធានានៅកំណើនេះក៏ប៉ុន្តែកំណើនេះវា